មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងចែករំលែកអ្នកពីវិធីធ្វើម៉ាស់លាបមុខនិងវិធីធ្វើស្រាប់ខាត់ស្បែកដោយប្រើអំពិលទុំប្រសិនបើអ្នកចង់បានស្បែកសរលោងនិងភ្លឺថ្លាសូមទស្សនាបន្តអ្នកអាចប្រើអំពិលទុំជាភ្នាក់ងារធ្វើឲ្យស្បែកសតាមបែបធម្មជាតិប្រសិនបើអ្នកមិនចង់ប្រើផលិតផលដែលមានផ្ទុកសារធាតុគីមីដែលងាយស្រួលរកនៅតាមបញ្ចុលលក់ទំនិញគ្រឿងផ្សំដ៏សំខាន់របស់យើងគឺអំពិលទុំមុននឹងចាប់ផ្ដើមធ្វើម៉ាស់លាបមុខនិងស្រាប់ខាត់ស្បែកដំបូងយើងត្រូវត្រាំអំពិលជាមួយនឹងទឹករងចាំរហូតដល់វារីកនិងទន់ល្អបន្ទាប់មកបំបែកសាច់អំពិលដោយប្រើស្លាបព្រានិងចុងក្រោយត្រងយកសាច់អំពិលសាច់អំពិលរបស់យើងគឺបានធ្វើរួចរាល់ក្នុងការប្រើប្រាស់តោះចាប់ផ្ដើមធ្វើម៉ាស់លាបមុខនិងស្ក្រាប់ដុសខ្លួនរបស់យើងទី1វិធីធ្វើម៉ាស់លាបមុខអំពិលទុំធ្វើឲ្យស្បែកភ្លឺរលោងគ្រឿងផ្សំសំខាន់សម្រាប់ម៉ាស់លាបមុខនេះដំបូងអ្នកត្រូវការសាច់អំពិលទុំហើយបន្ទាប់មកទៀតអ្នកត្រូវការក្រូចឆ្មានិងចុងក្រោយអ្នកត្រូវការទឹកខ្មុំដើម្បីធ្វើម៉ាស់អំពិលនេះដំបូងអ្នកត្រូវដាក់សាច់អំពិលទុំ1ស្លាបព្រាបាយបន្ទាប់មកបន្ថែមទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងចុងក្រោយអ្នកត្រូវបន្ថែមទឹកខ្មុំ1ស្លាបព្រាបាយលាយគ្រឿងផ្សំទាំងអស់ឲ្យសព្វល្អបន្ទាប់ពីលាយសព្វល្អហើយសូមយកម៉ាស់នេះមកលាបពេញផ្ទៃមុខរបស់អ្នកអំពិលទុំផ្ទុកទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលការពារស្បែករបស់អ្នកពីរ៉ាឌីកាល់សេរីដែលបង្កគ្រោះថ្នាក់វាជួយបើករន្ធញើសកាត់បន្ថយភាពឆាស់ដែលជួយបំបាត់ចំណុចខ្មៅនិងស្នាមជាំហើយធ្វើឲ្យស្បែករបស់អ្នកភ្លឺថ្លាទឹកខ្មុំជួយផ្ដល់សំណើមដល់ស្បែកនិងទឹកក្រូចឆ្មាជួយផ្ដល់ពន្លឺដល់ស្បែករបស់អ្នកម៉ាស់លាបមុខនេះមានលក្ខណៈសម្បត្តិប្រឆាំងនឹងភាពស្រអាប់នៃស្បែកដោយសារវត្តមានរបស់អំពិលនិងទឹកក្រូចឆ្មាវាជួយជំរុះស្បែកចាស់ៗនិងកាត់បន្ថយស្នាមជាំនិងស្នាមអុចខ្មៅ20នាទីក្រោយមកលាងជម្រះចេញដោយទឹកត្រជាក់ជូតមុខរបស់អ្នកដោយកន្សែងស្អាតនិងលាបក្រែមផ្ដល់សំណើមដល់ផ្ទៃមុខទី2វិធីធ្វើស្ក្រាប់ខាត់ស្បែកអំពិលទុំអ្នកអាចធ្វើស្ក្រាប់ខាត់ស្បែកដោយប្រើអំពិលទុំដើម្បីកម្ចាត់ភាពមិនស្អាតនិងភាពកខ្វក់ចេញពីស្បែករបស់អ្នកអ្វីដែលអ្នកត្រូវការគឺសាច់អំពិលទុំបន្ទាប់មកទៀតអ្នកត្រូវការក្រូចឆ្មាបន្ទាប់មកអ្នកត្រូវការទឹកដោះគោឆៅនិងចុងក្រោយអ្នកត្រូវការម្សៅសូដាដើម្បីធ្វើស្ក្រាប់ដុសខ្លួននេះដំបូងយើងត្រូវដាក់សាច់អំពិលទុំ2ស្លាបព្រាបាយនិងបន្ថែមម្សៅសូដា3ស្លាបព្រាបាយរួចបន្ថែមទឹកក្រូចឆ្មា2ស្លាបព្រាបាយនិងចុងក្រោយបន្ថែមទឹកដោះគោ3ស្លាបព្រាបាយ ន
វាឲ្យសព្វល្អហើយខាប់ល្មមយកស្ក្រាប់ដែលបានលីរួចមកប្រដោះលើស្បែករបស់អ្នកថ្នមក្នុងចលនាជារង្វង់អ្នកត្រូវម៉ាស្សាយ៉ាងហោចណាស់ឲ្យបាន5នាទីហើយទុកវាចោលរយៈពេល5នាទីទៀតដើម្បីទទួលបានលទ្ធផលល្អបំផុតដោយសារតែអំពិលសម្បូរទៅដោយអាស៊ីតអាល់ហ្វាអ៊ីត្រូកស៊ីលវាជួយសម្អាតស្បែករបស់អ្នកដោយកម្ចាត់កោសិកាស្បែកដែលងាប់ចេញហើយធ្វើឲ្យអ្នកមានអារម្មណ៍ថាស្បែកស្រស់ថ្លាអំពិលមានថាមពលអស្ចារ្យធ្វើឲ្យស្បែករបស់អ្នកភ្លឺរលោងទឹកដោះគោដើរតួនាទីជាអ្នកផ្ដល់សំណើមនិងធ្វើឲ្យស្បែករបស់អ្នកទន់និងភ្លឺថ្លាម្សៅសូដាមានសមត្ថភាពធ្វើឲ្យស្បែកសទន់រលោងបន្ទាប់ពី10នាទីសូមលាងសម្អាតចេញឲ្យបានស្អាតនិងលាបក្រែមផ្ដល់សំណើមដល់ស្បែករបស់អ្នកខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកកុំភ្លេចឲ្យមេដៃនិងចែករំលែកវីដេអូនេះទៅដល់មិត្តភ័ក្តិរបស់អ្នកសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត